ណាចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់បងប្អូនប្រុសស្រីតាំងចិត្តស្ដាប់ព្រះសង្ឃស្មាជ័យនៅព្រះបរិត្តតទៅសកេកាមេចរូបេគិរិសិខារតដេចានកលង្ខេវិមាននេទេបេរានតេចកិមេតរវណកអនេកេភូមិចាយន្តតេវិចលថលវិសមេយ៉ាងកកានតាបនិគាតានតានតាសានតិកេយ៉ាងមុនិវរវចនាងសាធវមេសនន្តទេវតាតែឋាននៅក្នុងឋានសួគ៌ដែលជាកម្មភមនឹងរងបពមក្តីភមទេវតាទាំងឡាយដែលឋាននៅក្នុងតាមវិមានកើលើកំពលភ្នំឬភ្នំដែលដៃក្តីឯដងអាកាក្តីជាកងនឹងដែននឹងត្រង់ក្តីនៅនាដើមប្រឹងសាននឹងប្រៃញាតបាតឬទីស្រែចំការក្តីយៈនឹងកានតំនឹងនាទាំងឡាយដែលឋាននៅនាទីទាំងទីក៏ក្រទេមិនរាស្មើនៅក្នុងទីចិននៃក្តីសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះពីងឯណាដែលជាពាព្រះសាយចមុនីដល់ប្រសាដែលយើងខ្ញុំនឹងតនឥឡូវនេះលោកអ្នកសំបរតទាំងឡាយចូលស្ដាំណោអំពីសំណាងនៃខ្ញុំដៃក៏រំធម្មសវនកាឡងអាយាមបតានតាមបបិនលោកអ្នកដ៏ចម្រើនទាំងឡាយពេលនេះជាពេលគួរណាស្ដាប់នៅព្រះធម៌នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោភគវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សរិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនងព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រានដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គអនមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសម្ពុទ្ធហេងអដ្ឋវេសញ្ចត្វេតសញ្ចសង្អាសកេបញ្ចសតសង្អាសាមិសរសាអហង្ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ188ព្រះអង្គផង12000ព្រះអង្គផង500,000ព្រះអង្គផងដោយបងខ្ញុំព្រះករុណាសម្ពុទ្ធេបញ្ចបញ្ញសញ្ចចតវេសតសង្អាសកេតសសតសង្អាសានិនមាមិសរសាងអអានខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាពុទ្ធទាំងឡាយ55 ព្រះអង្គផង24000ព្រះអង្គផង1លានព្រះអង្គផងដោយបងរបស់ខ្ញុំព្រះករុណាសម្ពុទ្ធេនវត្តរសតេអតិចតាល័យវិសតសតសហសានិនមាមិតរសាងអហង្ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ 9ព្រះអង្គផង 48000ព្រះអង្គផង2លានព្រះអង្គផងដោយបងរបស់ខ្ញុំព្រះករុណាទេសានធម្មញ្ចសង្កញ្ចអតរេននមាមិហង្ ខ្ញុំព្រះករុណា ថ្វាយបង្គំនៅព្រះធម៌ផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយនោះដោយគោរពនមស្ការានុភាវេនអន្តបាសម្ពេឧបាទវេ អន្តរាយាបវិនាសន្តអសេសតាដោយអនុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមឲ្យកំចាន់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយ ហើយវិនាសទៅកំបីមានសេសឡាយបនិធានអ្នកតោបានតាយតតាកតាសតតបារមយោតតឧបបា តបរមាថបារមយោបញ្ចមហាបរិចាកេតេសោចរិយាបញ្ចិមភវេកពាវកន្តੰជាតੰអភិនងខមនាងបទានចរិយ៉ាងកតិបាលងកេមេរវិជយ៉ាង ញ្ញុតាញានាបដិវេធាំងនវលោក កន្តរធម្មេតិតាមពេពមេពន្ធពុណេងអវញ្ចិនបាវេសានិយតិសុបាការន្តរេសតិយមរតੰបរន្តੰករន្តោអាយស្មាវិយការញ្ញចិនតាំងឧបានតបេត្វាយើងទាំងឡាយតាំងចិនប្រកបដោយសេចក្តីករុណាចំពោះសត្វទាំងឡាយដោយជាព្រះអានន្ទតេដ៏មានអាយុរណានៅប្រពន្ធកនទាំងឡាយនៃក្រុមទាំងអង្គរបស់ព្រះតថាគតចាប់ដើមអំពីសេចក្តីផ្ដើមតាំងប្រាថ្នាជាប្រពន្ធមកគឺបារមីដំឧបបារមីដំ បរមត្តបារមីដំ មហាបរិច្ចា5ចរិយា3កិរិយាយាងចងកាន់គន់នៃព្រះមេត្តាក្នុងបាយឆមពមកិរិយាប្រសនកិរិយាយាងចេញសាងអភិនេសក្រមកិរិយា នៅតករកិរិយាកិរិយាចាញ់មាកិរិយាត្រានដឹងនៅសាបញ្ញតញ្ញាណលបតិបាលឡាងឡងកន្តរធ9ហើយព្រះអានន្ទតេ សោតនៅព្រះបរិញ្ញ អង្គរាត្រីមានយាម3ខ្នងខាងខ្នងកំពែងទាំងឡាយ3ជាន់នៃក្រុងវេសាលីកោដតតសហសេតចាកវាលេសទេវតាយាសា កនហន្តយញ្ចវេសា និយមបរិរគាមនោសតំភេខសម្ពោតានទេវិធម្មបយ៉ាងខំប្រមន្តរធាបេសបរន្តន្តតាម ទេវតាទាំងឡាយក្នុងសែនកោនចក្រវាលតែងទទួលយកនៅអាជ្ញានៃព្រះបរិញ្ញឯណាមិនយ៉ាងទានព្រះបរិញ្ញហើយ3ប្រការដែលកើតអំពីរោគនិងអមនោនិងទរផੰគឺគ្រាអំណនក្នុងក្រុងវេសាលីឲ្យអន្តរធានបានទៅដោយចាំរអាមនាលទេវតា យើងសោត ឥឡូវនេះនៅព្រះបរិតនងញានិធភូតានិសមាកតានិពមាននិវិយា តលាខេ ពងផនឯណាជាទេវតាឋាននៅលើផែនដីក្តីពងផូតឯណាជាទេវតាឋាននៅឯដងអាកាសក្តីដែលមកប្រជុំគ្នាក្នុងទីនេះសព្វេវពុតា ជាភវន្តោ សូមពរផូតទាំងអស់ដ៏មានចិត្តល្អងអដ្ឋោបិតាកាយចិត្តនន្តពាសិតាំងមយ៉ាងទៀនចោស្ដាំនៅពាសិនដោយករមតាស្មាហេផោតានិតមេតតាពេ ករោធម្មានុសយាបជាយា ព្រោះហេតុនោះអ្នកទាំងឡាយជាផូតទាំងអស់ចោស្ដាំនៅព្រះបរិញ្ញចោតបើនៅមេត្តាចិនចំពោះប្រពន្ធសានជាមនោសជានទិវាចរតាចហរន្តយេពលੰ